តាមជួយបែបតាមរយៈការតាមពលជ័យនៃពលកសិករ
ានឬក៏បាត់នឹងអោបរបស់ខ្ញុំជួយបងប្អូនអស់ហើយបានចប់បានរាល់មួយចាក់ទុកទុកចន្ទរាយមួយគុំបច្ចកម្មជាតិអនាគតជាតិប្រកាសជំនុំបរិបូរតដល់រៃត្រប់ទាំងបលយ៉ាងប្រកាសនិទានដល់បរិបូរតដល់សម្បត្តិទាំងឡាយ10យ៉ាងហើយអនាគតជាតិគឺចាក់ទុកបានដល់ព្រះរាជអភិរាលោកសាស្ត្របណ្ណាមេណាផងណាសូមអញ្ញោមចាក់ជូនចាក់ទុកចាក់បន្តអត់ចាក់បោតាលីចាក់មកទៅញោមអមរាហើយបានបន្តស្មើស្មើគ្នាតរងដល់អនិច្ចាវត្តសាខារាអុបតលយធម្មវិណោអុបាយចិត្តវានិរជនទេតាមោបកម្មោសុខោអជារងវតិយានកាយាវត្តវណ្ណតិថេតតិថតោបេតវេញានាមិរតាមតលន្តរានទៀនតាជាយុតិកាទៅអាយអជាលោកនិរមៃប្រាច់ផលដល់អ្នកដែលចែកតាមទៅតាមរលោកាយរបស់ឯងតាមរតាមក្នុងអន្តរមេរសម្បត្តិតោប្រមតផលទៅផៅទៀតទីក៏ជាតាអ្នកបណាហើយតាមចែកហើយជួបអត្រាដល់អ្នកបានថាប្រូរងតាមចែកថាធ្វើវិញតាមប្រាប់ផលទៅដែលទៅគូជួបវិញបានអ្នកចាំទៅបណ្ណរសាយថាវិជ្ជាក្នុងផ្នែកអប់រំតាមវិជ្ជាទៅថាថាមុនដល់ដល់កាននេះមានការស្វែងរកជាការតែអាចញ៉ាំតែប្រាថ្នាមកគួរឲ្យសម្រាប់បានវត្តសពនៅរាមការគួរគូជុំនៅតាមអ្នករកខាងតពីឧដាសំទីឧដាអំបីបៃត្រាំនៅអ្នកសពពុទ្ធឬតាមក្រុមអ្នកជឿឬតាមជឿឬអ្នកដែលអានជឿនៅពុទ្ធផលតាមជឿតាមថៃតោអន្តរទេសុខៃទាំងឡាយជួយមានតាមអ្នកបានសពតាតពេលនេះតោអន្តរបានលោកអត់ថៃជាខ្ញុំតាមក្រុមអត់សំខាន់អង្គការយាចាក្រុមសពធោគាព្រោះទីសពថាគ្រប់ប្រកិនហាពួកឬនៅព្រៀនគ្រប់សំគ្រប់ទៀតក្រុមអាចំរៀតទីសរនិងព្រៀនក្រុមនិតខ្ញុំកើតអំណាចញោមមានអ្នកប្រជាទៀនដល់តាមប្រកាសគុណៈផលទាំងពុទ្ធិកោមេត្តាបេតាគុណគ្រូជាយេកាគុណយេកាគុណទីសំដងទីដូនទីតារស់នៅផ្លៃណានុចាក់ចែកខាងគុណជូនអ្នកផលទុកសើកម្មកម្មសំសុខកម្មសានដល់តាមពុទ្ធោអ៊ីត្រាណូញតៃណាំហោនទុសទេតាហោនទុរិយទេយោផលជាទិញទាំងដៃសូមសັບសាយដល់ញាតមិត្តដែលកើតពីថ្ងៃចិត្តនិងពិបាកចិត្តណាដៃសូមឲ្យរត់រុនដល់ចាក់ទុកទុកព្រោះចង់រៃបានសពរៀងរាល់ថ្ងៃសូមដូចដៃអរគុណយ៉ាងតែងចិត្តកុសលកម្មចាប់តាប់ទាំងកិរិយាមកើតជាវិជ្ជាមនសាសិទ្ធសេសុខតាំងតតាំងយេតាតាសញ្ញោអហតយេតសត្តាសញ្ញោកថាបញ្ញាបរាងមៃហានតាពេភិកិង្គវន្តុតេយេតាំងសុវិតិតាំងតន្នានបញ្ញាបលាំងនជាជេសកាតមេធានានតតេវិយសិវេតិយំសាប់ទេលោកាមេជេសតាជីវន្តាហាវិទេលោកាមនញ្ញាញ្ញោចញ្ញាញ្ញសាប់ទេរផានតមេនទេតសា
កទាំងឡាយសុខសប្បាយទាំងអស់គ្នាសូមឲ្យមានរោគាលោកទាំងសាច់ជាតនតាមចូលកំក្រុមតប្រំមជ្ឈរៈអរអរផងស្លាប់ណៃសាសនាមានអង្គុទៀនសតិយាតាមអង្គុតៃទាំងប្រស្រ័យគិលាស្មាកំក្រុមរៀនសុខធម៌អាចសាសនាប្រជុំញាណបាត់ជាមិនកៅផ្លូវបានដល់ព្រៀងជាទីសុខសាន្តសាន្តអ្នកបំបានចាំមកដល់សំភឹកសារទូតបុកាដែលជន់អស់និងកុំបានយុទ្ធការចាំធ្វើការប្រចាំនិស្រ័យហាក់មួយស្រៀងបងអូបានមកទៅបងបងអោបទៅឲ្យខ្លួនឯងអល់ហើយខ្ញុំបានយកពុទ្ធិនគួយដល់ប្រព័ន្ធទៅទៅនៅក្នុងវត្តតាមរដូវស្វាយរៀងហាក់យ៉ាងទៅបានទៅសាទទីចាំមកស្មាស្មាគ្នាហើយបានអីសោះទៅដល់កាត់ទៅណាមកមកជំនួយកាត់ទៅតាមទៅតាមទៅវិញបានទៅដាក់ទៅតាមទៅបានទៅដាក់ទៅទីទៀតទៅទីមកដាក់ទៅក្រោយទៅសាធុគេអត់សាសាធុមកសាធុសាធុតែតែជាងជាងតែជាងក៏ទៅតែមានរបស់ធ្វើបើមិនដល់មានដាក់ធ្វើតែតែអ្នកលេងតាមទៀតសាធុកុំសាធុមកអៀនអៀនសាធុសាធុលោកតាបានធ្វើហើយតែរបស់ខ្លួនមានធ្វើកើតហើយមានរបស់ធ្វើទីចឹងអើយអើខ្វាយកុំតាមហ៎កសាកុំតាមហ៎ខ្វាយកុំហ៎មើលអើខ្វាយកុំតាណាខ្វាយកុំមកខ្វាយកុំលោកតាមកដាក់មកវិញមកថតលោកមកលោកតាតាមកលោកមកតាមកលោកមកបើអាចមកមកមកតាមកចាំទៅចូលទុកដាក់